是水里月，未曾如掌空内，成败恩仇恨爱，怎去篡改从幻变的世代？既然难得你在，我是天地偏偏换我来。谁和谁推弓引箭，覆雨翻海？谁和谁追心刻骨，但未敢爱？谁祈求腥风血雨，再种花开？以血赤胆，从无可替代。横越长空与深海，任是归去有来。渐漫从一刹张开，以后必更精彩。岁月尘灰染于腮，故事总有你在。记住，如果要分开，再回来。អាទីប្រឹក្សាយើងសាត់ខោដូចគ្នាមកត្រាំទឹកជ្រោះក៏ប្រៀបដូចជាបងប្អូនមកកើតយ៉ាងស្និទ្ធស្នាលបងប្អូនយើងទាំងបីសឹងតែមកជួបជុំគ្នារាល់ថ្ងៃមនុស្សជាតិណាកើតឡើងរាល់ថ្ងៃលំងទី2មុននេះអ៊ីតើខ្វះការគោរពលំងត្រង់ណាមានអីខុសឆ្គងនោះក៏លុបចោលល្អតែម្ដងទៅទៅលើបានជ្រះសិលាឡោះសំខាន់បំផុតនោះគឺ3អ្នកចិត្តតែ1មិនមែន4អ្នកចិត្តតែ1នោះទេតើមែនទេអបអូនទីប្រឹក្សាខ្ញុំជួយដោះខែលលោកជើលោកម្ចាស់កុំអររំខានលោកឯងត្រូវតែដោះហើយមិនអីទេខ្ញុំមិនគឺមិនសម្បាច់អូខ្ញុំដឹងហើយទីប្រឹក្សាសម្រេចឲ្យលោកស្រីដោះខែលជូនគាត់គ្រាន់តែយល់ថាមិនគួររំខានលោកម្ចាស់ខំមែនទទួលមិនបាននោះទេឯងទទួលល្អណាស់ចាប់តាំងពីបានទីប្រឹក្សាមកទោះបីជាផ្នែកយោធាផ្នែកនយោបាយប៉ុន្មោះសោតកិច្ចការផ្ទះខ្ញុំមានបញ្ហាលំបាកអីក៏លោកឯងជួយដោះស្រាយបានទាំងអស់ដោះខ្នងជូនលោកទីប្រឹក្សាគេទុកថាស្អីទៅមកតាមតើប្រញ្ញារបស់ទីប្រឹក្សាពិតជាធ្វើឲ្យភ្លឺភ្នែកខំមេសំណាងល្អទៅមែនជោគជ័យមិនមែនសំណាងខ្ញុំហ៊ានអួតថាប្រយុទ្ធអង្អាចបូករួមនឹងលបងទី2លបងធំប្រអាយុ3ឆ្នាំក៏មិនយកឈ្នះគាត់បានដែរត្រាំយូរយារហើយទីនេះមិននៅមានប្រសសម្អុយទៅមិននឹងហើយសូមគ្រប់លោកម្ចាស់វងជុំមេជាងសៀត្រូវសម្លាប់នេះផ្ដាល់ជាបើរងចាំលោកម្ចាស់ពីគ្រោះការក្នុងសាធំវួយជុជាមេតបលីងពីវឬមួយមេតបឆៅមកលុកលុយទៀតហើយជំរាបលោកម្ចាស់គឺអ្នកស៊ើបការនៅជាងសៀគឺបានឃើញផ្ទាល់ភ្នែកគឺទាំងធ្វើតបឆៅគឺកាន់លីងមេតបតុងជូលួចបាញ់សម្លាប់វងជូតុងអ៊ូគឺខាងសុនឈិនតើគ្នាអាយប្រប័យឆៅឆៅតែយើងចឹងមែនតើស្ដេចក្រាញ់តតាំងចៅគ្រប់ផ្នែកនោះសិតតែមានគំនិតអាក្រក់លើថាវងជូនាំតបល្បាតនៅព្រំដែនបានជួបកម្លាំងរបស់កាន់លីងសងខាងចោតប្រកាន់គ្នាថាឆ្លងដែនមកនិយាយមិនត្រូវគ្នាក៏វាយគ្នាតែម្ដងខ្ញុំព្រួយថាសុនយានយកលេថាភ័ន្ធច្រឡំរោគអាកាសចូលជីងចៅដើម្បីពង្រីកអំណាចរបស់គេតែប៉ុណ្ណោះក្រោយពេលដែលសុនឈានស្នងកិច្ចការរបស់ពួកគេមកមានភាពរឹងមាំជាប់ជានិច្ចបានចៅយីចាំងចៅមន្ត្រីធំទាំងពីរជួយជ្រោមជ្រែងមិនដែលពលពាកធ្វើសឹកតែបើម្ដងនេះមានបំណងលុកលុយជីងចៅតបតងអ៊ូបានកាន់កាប់ចាំងសៀយូមហាតងអ៊ូមានសកម្មភាពអីកានលីងដកតបទីប្រឹក្សានិយាយសំហេតផលតាមមើលអញ្ចឹងគឺជារឿងតូចមួយលោកផ្ដាល់យបល់
លោកចេញទៅចុះបាទជំរាបលោកម្ចាស់មេចិញ្ចើចាត់មេការលូសុំជួបមេការលូសុំគោរពមេតបលីវមានការសំខាន់មេចិញ្ចើចង់ជិញមេតបលីវទៅសៀងយ៉ាងភ្លាមមានការសំខាន់ចង់ពិគ្រោះអ្នកទាំងពីរពិសាតែលោកស្រីឆៃសុំជឿញអើម្ចាស់មីស្រោតមកសៀងយ៉ាងមិនតំម្លឹងខ្ញុំពិតជាល្អខ្លួនណាជីវភាពកងទ័ពសានតើបានសម្របបែរជាព្រួយចិត្តរំខានមេចិញ្ចើសម្រាប្រៀបដូចជាលើកមុនមកខ្ចីតបយ៉ាងចឹងដែរលើកមុនលោកម្ចាស់មកដោយមិនបានអញ្ជើញពិតជាឆ្មងឆ្មៃបន្តិចខ្ចីតបមិនសម្រាញ់ក៏ជារឿងសមហេតុផលដែរអំពីរឿងខ្ចីតបនោះខ្ញុំពិតជាត្រូវសុំទោសម្ចាស់មានណារឹតតែត្រូវអរគុណពួកលោកដេញកំចាត់តបឆាងឆាយនេះជាកិច្ចការសានតើទីចាប់ឆាងឆាយបរាជ័យធ្ងន់ធ្ងរស្វាមីខ្ញុំបាត់បង់រឿងកង្វល់សភាពជំងឺគាត់បានប្រែក្លាយជាល្អវិញពិតមែនអញ្ចឹងល្អណាស់មេជីងចៅគឺអាចចាត់ចែងកិច្ចការផ្ទាល់ខ្លួនគឺពិតជាដំណឹងដ៏ធំធេងនៃស្រុកជីងចៅហើយប្រកាសណាស់រឿងនេះប្រកាសណាលោកស្រីឆៃមិនដឹងថាកោះហៅយើងមកបន្ទាន់ម្លឹងមានការអ្វីសំខាន់ដែរទេពួកយើងជាស្ត្រីភេទមិនហ៊ានសួរនាំកិច្ចការនយោបាយប្តីគួរទុកឲ្យគាត់ប្រាប់ម្ចាស់មីដែលផ្ទាល់ទៅប្រសាទេម្ចាស់មីនិងស្វាមីខ្ញុំជាបងប្អូនរួមត្រកូលតែមិនប្រកាន់គ្នាមានអីពីគ្រោះគ្នាទៅមែនទេមេការលូជួយនាំម្ចាស់មីទៅជួបលោកម្ចាស់ទៅលោកស្រីឆៃលាសិនហើយថ្ងៃនេះបានជួបលោកទីប្រឹក្សាជូកៈជាលើកទី1តែបានដឹងថាលោកប្រាជ្ញាលើសគេសមត្ថភាពខ្ពស់ឥឡូវប្រយុទ្ធនៅក្រុងប៉វាងរឹតតែធ្វើឲ្យគេភ្ញាក់ផ្អើលរំជួយពេញជីងចៅទាំងមូលខ្ញុំធ្លាប់ជួបប្រឹក្សារដ្ឋមិនអស់លោកបច្ចលិកមួយក្នុងលោកមែនលោកស្រីសរសើរហើយបានទីប្រឹក្សានៅទីនេះបច្ចលិកនៃរាជជីងចៅយើងរាប់ម៉ឺនមែនមេជីងចៅគ្រប់គ្រងមានក្បួនបានអ្នកប្រុសទាំងពីរមានចំណេះដឹងជួយជ្រោមជ្រែងនេះទៅជាលៀបនៃរាជជីងចៅមែនឆុងអើខ្ញុំនៅវ័យក្មេងនៅឡើយតែមានទេពកោសល្យខ្ពស់បំណងធំធេងណាខ្ញុំក៏ធូរចិត្តខ្លាំងដែរតែកូនច្បងឈីមិនមែនខ្ញុំបង្កើតខ្ញុំមិនអាចគ្រប់គ្រងទេជាទូទៅវាជាប់ចិត្តក្នុងកំណាប់ចម្រៀងណាសិក្សាគ្រប់គ្រាន់ក្រៅពីជួយដល់ការគិតក៏អាចស្គាល់ពិភពនេះមើលបានវែងឆ្ងាយដែរវាប្រែខ្លាចដូចជាអ្នករៀនសូត្រទន់ខ្សោយអញ្ចឹងគ្មានចិត្តក្លាហានមិននឹងអាចចាត់ចែងកិច្ចការតបនយោបាយនៅមានទៀតវាប្រមាត់តូចដល់កណ្ដាលអាត្រៀតតាល់តែអត់ចង្គៀងភ្លឺច្បាស់ទើបអាចគេងលក់នៅមានទៀតជាទូទៅវាបាននិយាយយូរហើយខ្ញុំប្រាប់គេឲ្យប្រុងប្រៀបនំនៃជូនលោកសិនលោកស្រីមិនចាំបាច់ទេយើងសិតតែគ្នាឯងមិនបាច់គួសំទេខំមែងគ្រាន់តែជាកូនចៅតែបើគួសំម្លឹងគឺពិតជាមិនចេះបែងចែកធំតូចទេលោកបងធំលោកប្អូនបានជួបឲ្យសប្បាយចិត្តណាស់លោកបងមានស្មារតីល្អទើបគួរឲ្យសប្បាយចិត្តនិយាយទៅពិតជាគួរឲ្យខ្មាសណាស់ការប្រយុទ្ធនៅក្រុងប៉វាងជារឿងធំម្លឹងគឺត្រូវជំងឺខ្ញុំនេះនាំទុកមានស្មារតីពិគ្រោះជាមួយនឹងឯងមិនលើកតបទៅជួយក្នុងនាមខ្ញុំជាលោកបងពិតជាគ្មានមុខជួបឯងនោះទេសូមទោសលោកបងកុំនិយាយអញ្ចឹងអីណាលោកបងមានគុណធំចំពោះសានតើថ្ងៃនេះសានតើចាញ់ក្នុងដៃឆៅឆៅទាល់ច្រកគ្មានផ្លូវដើរលោកបងព្រមឲ្យខ្ញុំបោះជំរំនៅស៊ីជីទុកឲ្យខ្ញុំអាចបំពន់កម្លាំងវិញសានតើមានថ្ងៃនេះគឺយើងសុទ្ធតែជាពូជរាជវង្សហានប្រៀបដូចជាដៃជើងសាច់ឈាមតែមួយអ្នកណាមានរឿងអីក៏មិនអាចអោបដៃឈោមើលដែរទីបំផុតចូលប្រធានបទហើយមេតបរបស់សុនឈានបាញ់សម្លាប់មេតបយើងវងជុពិតមែនស៊ើបនឹងថាព្រោះតែចុះអាប់ខ្លាំងចលំឆ្លងព្រំដែនរឿងនេះខ្ញុំព្រួយចិត្តណាស់ដឹងទេឲ្យតែសិញឈានអាចយល់រឿងនេះក៏អាចស្ងប់ស្ងាត់ដែរម្ដងនេះភ័ន្តចលំមែនចុះលើក្រោយ
សុនឈានគឺជាដំបៅទ្រូងសម្រាប់ជីងចៅយើងនេះហើយលបងកាន់កាប់9តំបន់ត្បូងជាប់អ៊ូលីងខាងជើងដល់ហានឈុនដីធំតបច្រើនមិនចាំបាច់ខ្លាចសុនឈានទេសុនឈានកាន់កាប់6តំបន់ឯកៅតលីមានគ្រឹះរឹងមាំតបខ្លាំងស្បៀងគ្រប់សុខភាពលបងចឹងដឹងថាគ្មានកម្លាំងទប់ទល់នឹងវានោះទេគិតចុះគិតឡើងមានតែរំពឹងលោកប្អូនតែប៉ុណ្ណោះការពារជាងសៀអញ្ចឹងលបងគឺអាចធូរចិត្តបានហើយការពារជាងសៀជាប់តាក់តងធំខ្ញុំត្រូវទៅពិគ្រោះជាមួយទីប្រឹក្សាឲ្យបានល្អលោកប្អូនគឺលោកម្ចាស់ពួកគេអាចគោរពតាមនៃរបស់ឯងហើយអញ្ចឹងមែនហើយខ្ញុំក៏ត្រូវគោរពទីប្រឹក្សាដែរនិយាយត្រង់ចុះខ្ញុំមិនចង់បោះបង់ស៊ីងជាចោលទេហើយលើជាងសៀដោយទឹកចូលច្រមុះហើយទោះយ៉ាងណាក៏ត្រូវគិតគូដែរលោកប្អូនណាលែងមានពេលហើយជំងឺលបងអាចនឹងប្រើជាអក្រក់គ្រប់ពេលណាណាឈប់ពលពីអពមង្គលទៅយើងពិគ្រោះគ្នាតាមស្រួលណាលបងលោកម្ចាស់តំណែងជាមេចាំងស៊ីនេះគឺក្តៅកកុកលោកមិនយល់ព្រមគឺឆ្លាតវិញណាខ្ញុំអាចបានមកគ្រាមិនអាចបដិសេធរហូតទេតាមពិតសុនឈានឥឡូវនេះអាចមានការគម្រាមចំពោះជីងជើហេតុនេះមេជីងជើគឺមកខំមកខ្ញុំយល់ព្រមលោកស្រីឆៃមានអេរយាបតប្រែប្រួលខ្លាំងណាស់អាចមើលដឹងថាបច្ចុប្បន្នលោកម្ចាស់ពីរឿងចាំងស៊ីនេះគួរតែជាគំនិតរបស់លោកស្រីឆៃស្រីពឹសពលអាក្រក់នេះតាមពិតមានបំណងយ៉ាងម៉េចគាត់ចង់ថ្មមួយចង់ចាពីថ្មមួយគប់ចាពីមួយអាចសំអាងភាពខ្លាំងខ្លាដែលលោកម្ចាស់យកឈ្នះតបឆៃទៅទប់ស្កាត់សុនឈាននៅឯជាងសៀ2អាចផ្លាស់ប្ដូរលោកម្ចាស់ចេញពីសុងជេមិនអោយមានឱកាសពង្រីកខ្លួនទៀតគាត់ចង់ឲ្យខ្ញុំនិងសុនឈានទប់ទល់គ្នាប្រខាំគ្នាទៅវិញទៅមកអាចគាត់ក៏ចង់ទទួលផលតែម្ដងឥឡូវខ្ញុំយល់ការពិតហើយមិនយល់ព្រមខ្លាចតែពិបាកមេជីងជើបានប្រោដដល់ឋានៈក្នុងនាមបងប្អូនដូចដៃជើងប្រោប្រាសគុណថ្ងៃនោះខ្ញុំជ្រកកោនគាត់ទើបរក្សាបានជីវិតបើថ្ងៃនេះមិនសងទីច្បាស់ជាតិត្រូវសោយចំអកហើយតែទៅដល់ជាងសៀសភាពខ្លាចក្រែងតែអាក្រក់ខ្លាំងណាស់សំបកក្រៅសុនឈានមានការសោកស្ដាយមិនថាប្រយុទ្ធតាមពិតក៏ខ្លាចចចកមួយក្បាលវាគ្មានចិត្តចង់លើកជ្រុងរាជវង្សហានទីលោកម្ចាស់មើលធ្លុះល្អណាស់ដល់ពេលត្រូវប្រជុំមុខនោះគឺខ្លាចចចក3ក្បាលឆៅឆៅនៅជើងសុនឈាននៅកើតនៅមានលោកស្រីឆៃខាងលិចទៀតជួបខ្មាំងទាំង3ហើយជំរាបលោកម្ចាស់រយៈពេលលោកម្ចាស់ចាចេញលាវឈីដែលប្រុសច្បងនៃមេជីងជើគឺមានការសុំជួបអ្នកប្រុសច្បងដឹងថាលោកម្ចាស់មកវិញក៏នៅចាំក្នុងសាលធំក្មួយប្រុសលេងឈីថ្វាយបង្គំលោកពូខ្ញុំខ្លាចតែថ្ងៃក្រោយគ្មានឱកាសបានជួបលោកពូទៀតនោះទេមិនក៏និយាយអញ្ចឹងម៉ែចង់កម្ចាត់ខ្ញុំដែលជាមឡាក្នុងភ្នែកពូដឹងហើយគាត់បានចូលគៀកមួយចំហៀនមុនហើយឯងមិនមែនគាត់មកកើតពិតមែនតែគាត់ក៏មិនគួរបង្ខំពេកដែរគាត់ចង់ឲ្យប្អូនទី2ស្នងគ្រប់ក្រងគាត់មិនកម្ចាត់ខ្ញុំក៏មិនសមស្របតាមច្បាប់ដែរលោកស្រីឆៃបានធ្វើអ្វីចំពោះឯងទៅគាត់បានបង្កើតពន្ធធ្ងន់4កលែងដែលខ្ញុំត្រួតត្រានោះធ្វើឲ្យខ្ញុំខាតប្រាក់កាក់ច្រើនណាស់លេងក្បាច់នេះទៀតហើយថ្ងៃនោះគាត់ក៏ទាពុនពីយើងចឹងដែរគាត់នឹងធ្វើឲ្យខ្ញុំឯកោទៀតគ្មានជំនួយបង្ខំតាក់ទាញកូនចៅរបស់ខ្ញុំធ្វើឲ្យខ្ញុំរកកន្លែងរស់នៅក៏មិនបានដែរលោកស្រីគួរឲ្យស្អប់ណាស់លើក្រោយគាត់អាចមានផុសតាំងសាកសួរឆោតខ្ញុំថាខ្វះលទ្ធភាពគ្រប់គ្រងរួចបង្ខំឲ្យពុកលោកបងលើកប្អូនពំនោះទេដាក់ទោសមួយណាទៅសម្រាប់ខ្ញុំចោលផងលោកពូខ្ញុំពិតជាមិនចង់ស្លាប់ត្រូវជួយខ្ញុំផងណាលោកពូជួយខ្ញុំផងបានហើយអឺរឿងគ្រួសារយើងខ្ញុំពិបាកនឹងលោកដៃណាស់ណាមួយគឺពុកឯងឲ្យខ្ញុំនៅស៊ីងជី
ខ្ញុំជ្រកក្រោមសញ្ញាផ្ទះគេមានលទ្ធភាពអីជួយឯងទៅលោកពូអញ្ចឹងអ្នកខ្ញុំស្រ័យចំណងទៅរកអ្នកចងឯងទៅរកមេជីងជើទៅម៉ែមិនឲ្យខ្ញុំជួបពុកទេពុកមិនស្ដាប់ខ្ញុំទេពុកស្ដាប់តែម៉ែតែប៉ុណ្ណោះទេលោកពូក្មួយប្រុសឲ្យខ្ញុំនៅជាមួយពូផងលោកពូមានគុណចំពោះជីងជើក៏ជាម្ចាស់នៅរាជវង្សហានតាមមើលគាត់មិនអាចធ្វើអីចំពោះពូទេកុំច្រឡោតឲ្យសោះមានតែអញ្ចឹងទេទើបអាចរក្សាជីវិតបានសូមលោកពូយល់ព្រមទៅខ្ញុំមិនចង់ស្លាប់ទេរឿងនេះតាក់តងធំណាស់ពីគ្រូតាមសម្រួលក្រៅមកចាំនិជីស្រីចង្រៃនោះដូចជាមិនបកករឿងគឺនឹងមិនសុខនោះទេចំមែនបញ្ហារបស់យើងមិនទាន់ដោះស្រាយរួចមិននឹងអាចជួយដល់លីឈីលីឈីចង់បន្ទោសក៏បន្ទោសពុកវាហើយអីក៏រកស្រីពុយពូនម្លងធ្វើជាប្រពន្ធក្រៅនោះប្អូនទី3អាចស្ងៀមបន្តិចបានទេគិតមើលវិធីទប់ទល់ឲ្យល្អដោះស្រាយបញ្ហាលំបាកនេះលោកបងធំខ្ញុំគិតមកឃើញមួយសោះហើយលោកបងប្រាប់ខ្ញុំឲ្យលោកសមរភូមិទៅផ្សំតាមពិតទៅបញ្ហាលំបាកពីរអាចប្រើវិធីតែមួយទៅដោះស្រាយតើធ្វើយ៉ាងម៉េចប្រដាប់ជួជក់មិនដែរដូចដល់ខ្លួនឯងនោះទេគឺត្រូវកោននេះប៉ាតង្កិចដួលបាលីជីគឺជាកោននេះលោកស្រីឆៃគឺជាប្រដាប់ជួជក់យើងអាចប្រើប្រាស់លាវឈីទៅផ្ដួលរលំអបាយកលរបស់លោកស្រីឆៃទីប្រឹក្សាចង់ថាលាវឈីអាចដោះស្រាយបាននៅបញ្ហាឲ្យខ្ញុំកាន់ការនៅជាងសៀត្រូវហើយគឺឲ្យលីវឈីទៅកាន់ការនៅអាចាងសៀលោណាអញ្ចឹងយើងមិនចាំបាច់ទៅជាងសៀស្រីចង្រៃក៏មិនអាចនិយាយពីយើងកើតដែរលីឈីអាចទៅឆ្ងាយស្រីចង្រៃនោះគ្មានលេសត្រូវគាត់ប្រឆាំងស្នេទីប្រឹក្សារុញទូកបណ្ដោយទឹកនេះក៏បានបំបីថ្មមួយចោលហើយល្អណាស់ល្អណាស់ស្នេខ្ពស់មិនមិនបានទេមិនអាចឲ្យគេដឹងទេខ្ញុំមកកបលីឈីគេធ្វើអញ្ចឹងស្រីចង្រៃច្បាស់ជាយកធ្វើជាលេសច្បាស់ជាចន់លវងធំលោកម្ចាស់ច្បាស់ជាមិនគួរហាមាត់នោះទេតើឲ្យខុងមេងធ្វើជាអ្នកនាំពាក្យចឹងត្រូវធ្វើឲ្យបានកុំឲ្យគេសង្ស័យលោកស្រីឆៃមានភ្នែកចំមោះច្រើនណាស់ខុងមេងយុថាទីធ្លាខាងក្រៅក្នុងគេហដ្ឋានមេតបត្រូវការផាំងល្អវិចិត្រខ្លះដើម្បីដាំផ្កាលំអងទីប្រឹក្សាកំពុងតែនិយាយកិច្ចការតបនៅសុកសុកនិយាយពីផ្កាស្មៅសេះទៀតហើយអ្នកប្រុសច្បងលីឈីចូលចិត្តផ្កាស្មៅផាំងផ្កានៅទីធ្លាខាងក្រៅអាចប្រៀបផ្ទឹមនឹងរាជសួននៅក្នុងវាំងខុងមេងក៏ប្រាថ្នាទៅគេហដ្ឋានអ្នកប្រុសច្បងយល់ដឹងខ្លះខ្លះលោកម្ចាស់ជាប់មានកិច្ចការច្រើនមិនអាចទៅរើយកផើងផ្កាដល់តាន់នោះទេហើយនេះផ្ដាយផ្ដាំខ្ញុំជំនួសគាត់ចុះទីប្រសាជូកលោកពូគាត់ចាប់ចិត្តផ្កាស្មៅរបស់អ្នកប្រុសខ្លាំងណាស់ខ្ញុំក៏ចង់ទៅគេហថាអ្នកប្រុសបានភ្លឺភ្នែកម្ដងដែរលោកពូគ្រាន់តែជឿឆ្លាល់នឹងខ្ញុំតែប៉ុណ្ណោះច្បាស់ជាមិនមែនទេគាត់តែចាប់ចិត្តនោះគាត់ច្បាស់ជាចាប់ចិត្តប៉ុន្មានណាគាត់ពិតជាចង់ចាំរឿងខ្ញុំមែនណាចាំពីកន្លែងនេះទៅគេហថាអ្នកប្រុសត្រូវធ្វើដំណើរកន្លះថ្ងៃអ្នកប្រុសច្បងអាចស្ថិតនៅក្នុងក្រេស្នែងសម្រាប់ឲ្យបានស្រួលចុះទីប្រឹក្សាជូកឆ្លៀវវៃបើព្រមគិតគូររឿងខ្ញុំខ្ញុំលែងកង្វល់ទៀតហើយខំការស្មើខ្ញុំក៏យល់ខ្លះខ្លះអាចជួយបញ្ជាក់មើលខ្លះដែរអ្នកប្រុសច្បងសូមឡើងជីក្រេស្នែងមានការអ្វីទៅវិញចាំនិយាយគ្នាផកខ្ចោជប់សន្សើមរសាត់ដោយភ្លៀងការិច្ចស្គូស្គៀងចំអកដាក់ថ្ងៃអ្នកប្រុសពិតជាចំណាយកម្លាំងចិត្តច្រើនណាឥឡូវនេះខ្ញុំគ្មានចិត្តចំពោះផ្កាស្មៅទេការពិតទៅលោកស្រីឆៃក៏ចូលចិត្តអញ្ចឹងដែរមានឱកាសត្រូវតែសុំបង្ហាត់បងខ្ញុំមិនមែនចង់និយាយអញ្ចឹងទេលោកពូមិននិយាយពីរឿងម្ដាយខ្ញុំប្រាប់លបងទេហ៎នៅមានទៀតវាមានប្រមាត់តូចដល់ថ្នាក់កណ្ដាលត្រៀតតើតើឲ្យចង្គៀងភ្លឺច្បាស់ទៅអាចគេងលក់នៅមានទៀតជាទូទៅវាលោកម្ចាស់មិនបានរំលឹកពីម្ដាយអ្នកប្រុសគ្រាន់តែថាអ្នកប្រុសច្បងមានការយល់ដឹងជ្រៅជ្រះរឿងផើងផ្កាស្មៅអ្នកប្រុសច្បងវ័យក្មេងម្លឹងមានការយល់ដឹងច្រើនម្លឹង
ច្បាស់ជាធ្លាប់អានកំពីយ៉ាងភ្លឺច្បាស់ក្នុងបន្ទប់រងយុខ្ញុំអានរាល់យប់គឺក្បួនសឹកទីប្រឹក្សាបែរជាអាចមើលដឹងថាខ្ញុំអានទល់ភ្លឺទៅវិញពិតជាល្អមែនខំមែនហេតុតែឃើញអ្នកប្រុសច្បងមានស្មារតីមិនល្អភ្នែកឡើងលឿងអស់ទើបវាញ៉ៃឃើញទីប្រឹក្សាពិតជាមានភ្នែកមុតមែនខ្ញុំចង់ឲ្យលោកជួយដល់ខ្ញុំនិយាយត្រង់ទៅចុះខ្ញុំនៅសិនយេគឺជាចម្រោកកោនដ៏ល្អមួយសង្ឃឹមថាពូអាចរំដោះគ្រោះខ្ញុំបានក្នុងក្រុមគ្រួសារអ្នកប្រុសខ្ញុំមិនអាចជ្រៀតជ្រែកនោះទេក៏មិនចង់ស្ដាប់ដែរផ្កាក្រហមមួយដើមនេះជឿថាលោកម្ចាំងច្បាស់ជាពេញចិត្តខ្លាំងណាស់ជួនដល់លពូចុះអរគុណអ្នកប្រុសច្បងថ្ងៃណាទៅហាងលោកចង់ទៅហើយហ៎ឮល្បីថាក្នុងកេហដ្ឋានអ្នកប្រុសមានសភើច្រើនខ្ញុំសង្ឃឹមថាអាចទេសនាម្ដងស្វាគមន៍ប៉ុន្តែចង់មើលសភើប្រហែលជាថិតនៅយូរបន្តិចហើយមិនអាចរំខានអ្នកប្រុសបានទេលោកថិតនៅយូរបន្តិចខ្ញុំអាចសុំសួរទីប្រឹក្សាបន្តមិនអីទេសុំអញ្ជើញសុំអញ្ជើញទីប្រឹក្សាលោកអាចស្ដាប់ខ្ញុំនិយាយពីបែបម៉ាត់បានទេញ៉ាំមិនមាត់គេងមិនស្ដីចុះតម្រុំទៅរកមើលសិភៅត្រូវតាំងចិត្តស្ងប់ចិត្តដោយពាក្យគ្មានសម្លេងក្រាន់ជាងមានអើទោះយ៉ាងណាខ្ញុំត្រូវនិយាយដែរស៊ីម៉ាឈិនគឺចែកក្នុងប្រវត្តិសាស្ត្រម្ដាយបង្កើតយេស៊ុនគឺឆាប់ស្លាប់ម្ដាយក្រោយរកសម្លាប់យេស៊ុនដូច្នេះហើយមនុស្សល្អទេវតាជួយគ្រោះកាចមិនស្លាប់ខ្ញុំច្បាស់ជាមិនអាចព្រៀបផ្ទឹមជាមួយស្ដេចរាជវង្សទេខ្ញុំមិននឹងមានលៀបធំដល់ថ្នាក់ជីវិតថ្លៃទៅខ្លាកំណាញ់មិនស៊ីកូនឯងនោះទេទោះបីជាមិនអាចក្រោយក៏មិនអាចប្រព្រឹត្តអំពើព្រៃផ្សៃដល់ម្លឹងដែរទីប្រឹក្សាលោកមិនដឹងទេទីប្រឹក្សាលោកត្រូវជួយខ្ញុំផងក្នុងសភើខ្ញុំខ្វះសភើខ្លីវិញមួយក្បាលមិនដឹងថានៅក្នុងចំណោមសភើអ្នកប្រុសច្បងមានមួយក្បាលនេះដែរទេគាត់ជួនមានមួយក្បាលនៅលើឡាយទឿទីប្រឹក្សាសុំជើញសុំជើញសភើវែងខ្លីតាមពិតទុកដាក់នៅឯណាទៅដកចិន្តាទុកទីប្រឹក្សាមិនអាចគេចពីខ្ញុំទេបើយើងឡើងម្ដងលើមេឃចុះម្ដងដីចាត់ទុកបានសោះបានសុកហេលែងមាននរណាអាចស្ដាប់ឮខ្ញុំនឹងអ្នកប្រុសច្បងនិយាយអីហាការពិតទីប្រឹក្សាគឺមានចិត្តមិនឆោតខ្ញុំឲ្យឡើងទៅឡើយទឿតែក្នុងគេហឋានសុទ្ធតែអ្នកចំណិតខ្ញុំទាំងអស់ខុសហើយអ្នកប្រុសច្បងខុសមែនមានលេសយ៉ាងច្រើនគេចពីអ្នកប្រុសមិនឆ្លើយក៏ហេតុតែនៅក្នុងគេហឋាននេះសុទ្ធតែភ្នែកចំណិតលោកស្រីមែនណាអ្នកសំអាតផាងផ្កាបោះស្លឹកឈើសុទ្ធសឹងទាំងអស់ពំនោះទេខ្ញុំមិនអាចដឹងថាអ្នកប្រុសច្បងអត់ចង្គៀងភ្លឺរាល់យប់ក៏មកពីលោកស្រីឆៃនិយាយធ្លុយមាត់ដែរអញ្ចឹងបានជាគាត់យល់ច្បាស់ពីខ្ញុំហើយនេះយើងនិយាយអ្វីក៏ត្រូវតែប្រយ័ត្នសំណាងអ្នកប្រុសច្បងមានឡើយទឿមួយអាកម្បាំងដល់ម្លឹងឥឡូវយើងអាចនិយាយតាមប្រាថ្នាហាងសំណាងបានទីប្រឹក្សាជួយតាមពិតខ្ញុំបានរកឃើញវិធីសង្គ្រាមមួយជូនអ្នកប្រុសច្បងយូរមកហើយសំជានិយាយចុះក្នុងប្រវត្តិសាស្ត្រចែងថាលីជីដែលជាអ្នកម្នាងចុងចិនសៀនកុងចុងសម្រាប់បុតទាំងពីររបស់ចិនសៀនកុងគឺសិនសឹងនិងឆុងអឺអ្នកប្រុសច្បងមានប្រវត្តិសាស្ត្រចាំស្ទាត់គួរយល់លទ្ធផលយ៉ាងម៉េចហើយសិនសិញនៅក្នុងបែជាបានស្លាប់ឆុងអឺនៅក្រៅបែជាបានសុកអ្នកប្រុសច្បងគួរយល់ពីហេតុផលក្នុងនឹងទីប្រឹក្សាចង់ឲ្យខ្ញុំទៅស្រុកឆ្ងាយហ៎ឲ្យតែឃ្លាតឆ្ងាយពីលោកស្រីឆៃអ្នកប្រុសច្បងអាចរួចផុតពីកញ្ញាំបិសាចឥឡូវវងជុកត្រូវសម្លាប់អ្នកប្រុសច្បងគួរតែក្តាប់ឱកាសនេះឲ្យបានទៅធ្វើជាមេចាងស៊ីទៅកាន់កាប់ចាងស៊ី
ឱកាសមិនមានលើកទី2នោះទេតែជាងស៊ីសែនឆ្ងាយដល់ម្លឹងច្បាស់ជាអាចគេចពីម្ដាយខ្ញុំបានតែនៅគៀកសុនឈៀនប្រហែលជាសុនឈៀនជាឆ្កែចចកមួយក្បាលផងអាចមែនក៏អាចថាមិនមែនតែម្ដាយអ្នកប្រុងគឺប្រកាន់ណាសុនឈៀនច្រើនឆ្នាំមកនេះបានសុខជាមួយនឹងជិញ្ចើជាប់រហូតគ្រាន់តែវងជុមានចរិតឆេវឆាវទើបអាចមានចំនួនខ្ញុំឃើញអ្នកប្រុសច្បងមានចរិតស្លូតត្រង់ច្បាស់ជាគ្មានរឿងជាមួយនឹងសុនឈៀនម្យ៉ាងទៀតអ្នកប្រុសច្បងទៅដល់ជាងសៀគឺអាចដូចចោលអ្នកនៅក្បែរខ្លួនអ្នកប្រុសយ៉ាងសមហេតុផលអាចគេចពីការខ្លំមើលនៃលោកស្រីឆៃពិតប្រកបតទៅគ្មានការព្រួយបារម្ភអ្នកប្រុសបានងក់ក្បាលបីដងគួរតែអាចយល់ច្បាស់ហើយមើលដែរទេបានជាត្រូវព្រួយថាសុនឈៀនគឺឆ្កែចចកឬក៏អត់គួរតែត្រូវគេចពីម៉ែដែលជាឆ្កែចចកខំខ្ញុំមិនលែងនោះហើយធ្វើមុនប្រាប់ក្រោយឆាប់នាំអ្នកចំណិតបំផុតទៅជាងសៀយ៉ាងសម្ងាត់ក្រោយពេលដែលរស់នៅស្រួលហើយបន្ទាប់មកសំរេចការប្រាប់ពុករបស់អ្នកប្រុសអ្វីៗខ្លះជាការពិតហើយលោកស្រីឆៃក៏មិនអាចធ្វើអ្វីអ្នកប្រុសបានដែរឡោះធ្វើមុនប្រាប់ក្រោយខ្ញុំផ្ដាំពូឯងត្រូវខ្លំមើលរាល់សកម្មភាពលីឈីឥឡូវវាទៅដល់ជាងសៀមិនក៏ពូឯងមិនដឹងឥឡូវវាបានរាយការណ៍ប្រាប់មេចិញ្ចឹមអំពីរឿងនេះវាធ្វើជាមេចិញ្ចឹមខ្ញុំចង់ខាត់ក៏ខាត់មិនបានដែរពូអាចធ្វើការយ៉ាងម៉េចមនុស្សលាវឈឺពិតជាគ្មានអីខុសផ្លែកតែបានបាត់គាត់ទាំងយប់ទៅទោះបីជាប្រមាណថ្ងៃមុនជួកលៀងទៅលេងក្នុងគេហដ្ឋានក៏ដោយក៏យើងមិនបានឃ្លាតមួយចំហៀនដែរបានខំមើលគាត់ជាប់រហូតប៉ុន្តែជួកលៀងបាននិយាយជាមួយគាត់ពីសិភៅផើងផ្កាគ្មានអ្វីពិសេសនោះទេនិយាយរឿងទាំងនេះជាពិសេសមានពេលណាដែលពួកគេនិយាយគ្នាដែលពួកអាចស្ដាប់មិនឮឆាប់ប្រាប់មកមានពេលមួយលឺឈីបានជូនកលៀងឡើងទៅឡាយទឿរកសៀវភៅពួកគេបានលើកចន្ទាទុកទៀតផងគឺជូកលៀងគឺជូកលៀងបង្កប់លឺឈីឲ្យទៅចាំងស៊ីប្រកបណាស់ជូកលៀងជាមនុស្សមិនអាចមើលស្រាប់បានទេជូកលៀងនេះហ៊ានល្មើសដល់យើងទៅជួយលឺឈីផងគេជួយលឺបៃច្រើនជាងសំបកក្រៅគាត់ជួយលឺឈីឲ្យរួយពីយើងគ្រប់គ្រងតាមពិតគាត់ជួយលឺបៃឲ្យចាញ់ផុតទៅចាំងស៊ីខ្ញុំជាផ្ដាស់មែនខ្ញុំត្រូវរកមជ្ឈបាយបដៅគេឲ្យទាល់តែបានជួយកំចាត់កំហឹងអីម៉ែម៉ែមិនខឹងទេម៉ែបែរជាសប្បាយចិត្តអ្នកម៉ែព្រោះម៉ែជួយរកទីប្រឹក្សាម្នាក់ដែលកម្រមានអាចប្រកាសកលាសភាពការឲ្យកូនបានហើយទីប្រឹក្សាជូអំមិញមិញមានគេយកសម្បត្តិមួយច្បាប់ជូនលោកអរគុណជីទីប្រឹក្សាជួកើតតានោះអូយុវត្រីតឲ្យធនាទៅចម្លៃខ្លាំងម្ល៉េះក្នុងនាមស្គាល់ចិត្តស្គាល់ថ្លើមកុំនិយាយច្រើនតាមម៉ាននេះឲ្យមកធ្វើស្អីទៅផ្ទះសំណាក់ចម្លែកមែនតោះមានរឿងស្អីចង់ដឹកផ្ទះសំណាក់តានេះបន្ទប់ពេញហើយទៅកន្លែងផ្សេងទៅញ៉ាំមីមួយចានមិនបានទេអ្ហ៎មួយចានរបស់ខ្ញុំប៉ាវផ្ដាច់ទៅហើយទៅវិញទៅប៉ាវផ្ដាច់ផ្ទះសំណាក់អ្ហ៎មានដំឡើងមិនរំខានពួកឯងនោះទេអនលោកស្រីឆៃចាំយូខំមេញពិតជាល្អខ្លួនខ្លាំងណាស់ទីប្រឹក្សាមានចំណេះផ្ដាច់គេចាំយូប៉ុណ្ណាក៏គួរដែរគុនឆុងមិនបានឆាប់ចាក់ស្រានេះគឺឆ្លើយបាក់ជាប់លេខ1ទីប្រឹក្សាជូកសុំចេញពិសាចុះលោកស្រីឆៃបើមានកិច្ចការអ្វីឲ្យខ្ញុំធ្វើនោះហេតុអ្វីក៏មិនហៅខ្ញុំទៅសៀងយ៉ាងបើជាជុំនៅកន្លែងនេះ
ក្នុងសម្បត្តិនៅផ្ដែផ្ដាំជារឿយៗឲ្យខ្ញុំរក្សាសម្ងាត់ទីព្រោះជាប់តាក់ទងធំណាមកលេខផ្សាយដំណឹងប៉ះពាល់ដល់ទីប្រឹក្សាគឺមិនកើតនោះទេថ្ងៃនេះលោកប្រុសមកជួបខ្ញុំជឿថាអាចជួយច្បាស់នៅក្នុងចិត្តហើយណោះត្រីហើយខ្ញុំចង់អញ្ជើញលោកធ្វើជាទីប្រឹក្សាជិញ្ជើយើងតាមពិតលោកនៅក្បែរខ្លួនលីប៉ៃពិតជាជន់ឈ្លីចំណេះពេកហើយសិង្ហេគ្រាន់តែជាកន្លែងតូចមួយទេលីប៉ៃជាមេតបកំប៉ិចកំប៉ុកលោកជួយដល់គាត់ប្រៀបដូចជានាគហែលទឹករាក់តែស្វាមីខ្ញុំខុសប្លែកវិញគាត់គឺមេជិញ្ជើដូចស្ទឹងទលេធំលោកមកកន្លែងយើងទើបអាចបញ្ចេញចំណេះដឹងខ្ញុំធានាថាលោកទទួលបានផលច្បាស់ជាច្រើនជាងលីប៉ៃ10ដងតាមមើលការលំបាកលោកពេលនេះគ្រាន់តែមិនដឹងថាគួរហាមាត់ប្រាប់លីប៉ៃយ៉ាងម៉េចទុកយើងនិយាយជួសលោកលោកមិនបាច់ជួបគាត់ផងខ្ញុំដឹងថាលោកស្រីមិនអោយខ្ញុំខកចិត្តនោះទេតែមិនដឹងថាអំណាចពិតប្រកបនោះគឺលោកអាចជាអ្នកខ្លាំងលេខ4នៅជិញ្ជើខំមែងយល់ហើយមេជិញ្ជើលេខ1អ្នកប្រុសច្បងលេខ2អ្នកប្រុសទី2លេខ3លេខ4គឺខ្ញុំបាននេះហើយមិនមែនទេខ្ញុំនិយាយខុសគួរតែលេខ3ទៅត្រូវគឺឋិតក្រោមខ្ញុំនឹងកូនឆុងមេជិញ្ជើបានជាមិនជាប់លេខ3ហ៎យើងធ្វើអញ្ចឹងហាក់បីដូចជាទូរយោខ្លាំងណាស់មានទេខ្ញុំមិនសមថាមិនគោរពស្វាមីខ្ញុំក៏ប៉ុន្តែពេលនេះគាត់ជាប់មានជំងឺមិនអាចចាត់ចែងកិច្ចការអំអាញ់មិញខ្ញុំនិយាយនោះគឺអ្នកដែលកាន់កាប់កិច្ចការពិតប្រាកដខុងមែងយល់ហើយអញ្ចឹងលោកពេញចិត្តហើយខុងមែងជាមនុស្សងាយពេញចិត្តណាស់ប៉ុន្តែបើអាចក្រោមមនុស្សម្នាក់លើមនុស្សរាប់ម៉ឺនអ្នករត់តាមភាសាមិនដឹងថាអាចនៅក្រោមលោកស្រីឬនៅក្រោមអ្នកប្រុសទី2នោះទេជូកលៀងលោកកំហុសហេតុពេចលោកជូកលោកកំផ្លែងលេងជាមួយខ្ញុំតែចេតនាលោកស្រីឆៃអជាស្រីខំមែងគ្រាន់តែសួរតាមអ្នកឃើញឥឡូវខ្ញុំថត់ក្រោមមេតបលីតែម្នាក់គត់លើមនុស្សរាប់ម៉ឺនអ្នកពេញចិត្តខ្លាំងណាស់ទៅហើយមិនអាចជ្រកកោនកន្លែងផ្សេងនោះទេលោកស្មោះត្រង់ខ្លាំងម្លឹងហ៎មិនស្មោះត្រង់ទេប្រឹក្សាដែលឃើញលៀបភ្លេចសច្ចៈខ្ញុំជឿថាមេជិញ្ជើក៏មិនពេញចិត្តមិនអាចទទួលយកនោះទេបាទមេតបលីអកុសលច្បាំងស្លាប់បាត់លោកក៏ត្រូវជ្រកកោនកន្លែងផ្សេងដែរអ្នកប្រុសច្បងមានចិត្តមេត្តាក៏ជាកូនប្រុសច្បងខំមែងច្បាស់ជាសុកចិត្តជ្រកកោនហើយជូកលៀងលោកចង់តែប្រឆាំងជាមួយម្ដាយកូនយើងហ៎ខំមែងមិនហ៊ាននោះទេក៏បំរើមេតបលីតាមពិតក៏ជួយធ្វើការជូនគ្រួសាររបស់មេជិញ្ជើដែរសូមលោកស្រីឆៃជួយអរគុណមេជិញ្ជើជួខំមែងផងបានការឆ្លាញ់ពីគាត់ខំមែងដឹងខ្លួននៅស្ទើរគ្មានលៀបកាន់តំណែងជាទីប្រឹក្សាជិញ្ជើកិច្ចការច្រើនផងខំមែងសំលាអេគាត់ចេញមកហើយខ្ញុំមើលអត់ឃើញទេហើយជឿគិតចាំងមិនទៅលបងខុងមេងវិលទៅគេហឋានកងទ័ពខ្ញុំចង់ដឹងអ្នកនៅខាងក្នុងជ្រៀនណាស្រីចងរៃនឹងកូនមិនចេះធំធន់នោះសោះពួកគេមានរឿងសម្ងាត់អីយេគ្នាទេត្រូវហាមាត់យ៉ាងម៉េចវិញមិនអាចឲ្យរឿងនេះលេចផ្សាយចេញទៅទីចូលមកចុះលោកម្ចាស់មេតបកនមេតបចាងលោកម្ចាស់មានឯកសារជូនដល់លោកដាក់ចុះទៅសុំជើញយ៉ាងស៊ីងមានរឿងស្អីនោះអត់លោកដូចជាមានរឿងច្រើនខ្ញុំយល់ហើយលោកម្ចាស់
ខ្ញុំរំខានអស់លោកពិភាក្សារឿងជូកលៀងនោះទេចិនស៊ីងកុំអល់ទៅបងទី3ឯងក៏ដឹងរឿងទីប្រឹក្សាជូដែរទីប្រឹក្សាជូកលៀងកាប់យប់មិញជួបលោកស្រីឆៃនៅក្នុងផ្ទះសំណាក់យាយអានរឿងនេះស្មុគស្មាញខ្លាំងណាអើយស្មុគស្មាញបំផុតគឺស្រីចង្រៃលោកស្រីឆៃនេះអើយហ៊ានមកកន្លែងរបស់យើងប្រុងខ្វេះយកមនុស្សពីយើងជ្រួលជ្រួលដល់ម្លឹងនៃរបស់ខ្ញុំចង់និយាយថាឲ្យគាត់ឆ្លោះឆ្លួយទៅកន្លែងផ្សេងជ្រួលជ្រួលប្រព្រឹត្តទៅរួចដែរទីខ្ញុំបានសួរទីប្រឹក្សាជួរកើហើយគាត់បានបដិសេធលោកស្រីឆៃម្ដងនេះស្រីជើងរៃនេះខ្វះមិនសម្រេចច្បាស់ជាមិនបញ្ចប់ទេណាមួយលេខផ្សាយដំណឹងនេះទៅក្នុងលោកអ្នកស្រឡាញ់ធនធានច្រើនម្លឹងក៏អាចមកខ្វេះយកទីប្រឹក្សាដែរលោកបងធំមិនកើនោះទេយើងត្រូវតែប្រុងប្រៀបជាមុនលោកតាទីប្រឹក្សាចង់ទៅត្រូវរកគេជំនួសគាត់កុំឲ្យចាញ់ល្បិចលោកស្រីឆៃចាញ់ល្បិចហ៎គាត់មានចេតនាផ្សព្វផ្សាយដំណឹងនេះឲ្យយើងបានដឹងរឿងនេះគឺគាត់ហ៎ខ្ញុំយល់ហើយស្រីចង្រៃនោះខ្វះយកទីប្រឹក្សាមិនបានដូច្នេះហើយខឹងច្រឡំចំបំបីបំបាក់លំងគាត់ប្រាល្បិចអាក្រក់ផ្សព្វផ្សាយដំណឹងដើម្បីឲ្យលោកម្ចាស់ទីប្រឹក្សាមានជំងឺលោកទៅពួកជឿរត់អ្នកជំនួសទីប្រឹក្សាទៅនោះទីប្រឹក្សាគឺគ្មានចំណុចចិត្តបើគ្មានទីទៅបាត់ខ្ញុំសិននិយាយពីទុកកង្វល់របស់ខ្ញុំតែម្ដងយើងត្រូវតែធានាទីប្រឹក្សាជួយគ្លៀងមិនចាក់ចេញទីប្រឹក្សាពិតជាសំខាន់ចំពោះយើងអ្នកធ្វើការត្រូវការប្រាក់ឈ្នួលជាធំឡើងប្រាក់ខែធ្វើមួយជា2មិនក្រាន់ធ្វើជា3ទៅវាវត្តមិនមិនជារឿងទីប្រឹក្សាជួយកើឈឺឆ្អាលទេគាត់ជួយលបងធំព្រោះតែយើងមានគោលដៅដូចគ្នាត្រូវជ្រងរិះវងហានស្រេចស្រង់រិះយើងសុទ្ធតែជាកូនប្រុសជ្រងសច្ចៈសុទ្ធតែគ្រប់សន្យាជឿទុកចិត្តប្រហែលជាមកពីខ្ញុំគិតច្រើនពេកបានជាទីប្រឹក្សាជួយកើបរិស័ទលោកស្រីឆៃថាមិនទៅមើលទុកចិត្តចោះទីប្រឹក្សាជួយកើមិនដែលលេបពាក្យនោះទេលោកមិនចង់និយាយត្រូវចុះមកទីប្រឹក្សាលេបសម្ដីនោះគេធ្វើយ៉ាងម៉េចទៅអើយមិនអស់ខ្ញុំដេកយូរបន្តិចទេនាំខ្ញុំមកទាំងព្រឹកធ្វើអីទៅនឹងណាកំសានទំលៀមទម្លាប់ជើងគឺមកកំសានជាក្រុងអាចនាំមកលៀបល្អណាអើជន់ត្រូវប្រាក់ឬបានមាសមិនថាទេលោតែជន់ត្រូវណែអើយយ៉ាគិតយ៉ាងម៉េចទៅមើលចោះក្តៅខ្លាំងណាស់ហ៊ុយអូណែស្រីស្រស់ម្នាក់នេះជានារីណាទៅតើឈ្មោះអីដែរអូគឺអញ្ចេះទេនាងជាក្មួយស្រីរបស់លោកម្ចាស់ធ្វើស្អីហ្នឹងហេតុអីបានជាព្រមអ្នកណាមកតឈ្មោះគ្នាឡើងចុះមកចុះមកអូស្រីស្អាតម្លេះក៏ព្រោះតែបានជប់នាងមកបាត់ខ្ញុំកំសត់ណាស់ហេលបែងចាស់ច្បាស់ជាពួកគេនិយាយពីប្រវត្តិខ្ញុំហើយពួកគេរកគ្នាតែនិយាយអញ្ចឹងសំបីលបងក៏យល់ថាកំសត់ណាស់ហេខ្ញុំយល់ឃើញថាកំសត់ដោយសារជួបមុខរបស់នាងមើលចុះដើមឡើយគឺនាងក្រនបាប៉ុន្តែតបតាំងខ្លួនទៅបើនៅហុងកុងឬបវរកញ្ញាហើយបវរកញ្ញាហុងកុងឯងបវរកញ្ញាហុងកុងលេខ1ពិតជាលុយសង្យាខ្ញុំមិនមែនជាស្រីស្រស់អីទេស្រីស្រស់ក្រៅពីកាត់មកគឺអាចខំព្យាយាមស្រីស្រងស្រីស្រងយ៉ាងម៉េចដូចជាតៃមុខគូចិញ្ចើមផាន់មសៅបើមិនចឹងទេធ្វើភ្នែកឲ្យធំគូទៅចឹងពិតជាស្រស់ស្អាតមិនកាន់នោះទេកុំឲ្យពិបាកពេកកែសម្ផស្សចំអកនាងហើយនាងមិនខឹងបើជាសោយទៅវិញប៉ិតមែនទេខ្ញុំស្មានថាលបងនិយាយលេងជាមួយខ្ញុំលបងយិនសិញលបងនិយាយគួរចាប់ចិត្តណាស់ប៉ិតមែនលបងនិយាយពាក្យស្រុកលបងខ្ញុំប៉ិតជាមិនសូវយល់សោះនាងប៉ិតជាមានជំងឺជាសៀនមិត្តប្រុសរបស់នាងកាលពីមុនគឺគាត់ទេគេការប្រពន្ធនាងយល់ថាខាតបងខ្លាំងណាស់មែនដែរទេគ្មានទេសង្ហាដូចខ្ញុំ7ភាគ10ដែរទេតែយ៉ាងម៉េចទៅ
នេះមើលគាត់មើលរូបសង្ហាចិត្តល្អចេះថ្នាក់ថ្នមប្រពន្ធមនោសញ្ចេតនាប្តីប្រពន្ធគេល្អម្លឹងខ្ញុំក៏សប្បាយចិត្តជួបពួកគេនាំឲ្យហត់មែនខ្ជិលរវល់ជាមួយនាងអេលោកបងធម្មយិនសិងតាមប៉ិននិយាយជាមួយលោកបងប៉ិនជាសប្បាយចិត្តណាសាំងយេយើងទៅមើលផ្កាជាមួយគ្នាទៅណាល្អណាអើពួកនាងម្នាក់ម្នាក់សានជាងផ្កាទៅទៀតចាំមកយកផ្កាមកធ្វើស្អីទៅលោកបងធម្មយិនសិងលោកបងនិយាយប៉ិនមែនណាស្អាតបំផុតគឺនាងស្អាតបំផុតគឺខ្ញុំខ្ញុំស្អាតតែខ្ញុំស្អាតតែអូបានពួកនាងស្អាតគ្រប់គ្នានឹងប៉ុន្តែខ្វះបន្តិចខ្វះស្អីខ្វះផុសបន្តិចគឺរឹកពីហើយអញ្ចឹងគឺតាក់ទាញប្រប្រពួកនាងចង់ឲ្យពួកទេហ៊ានប្រុសបំរើអ្នកបំរើហឺហារួមមានគឺប្រុសសិតតែសម្លឹងមើលពួកនាងមិនដាក់ភ្នែកនោះទេតែបងធម្មញញសិញពួកយើងជាស្រីមិនអាចនិយាយរឿងនេះបានទេអាយ៉ាមិនអាចនិយាយចឹងនោះទេអាចគិតដែរតាជាឈិនក្លាហានបំផុតខ្ញុំកាន់ចាក់ដែរឡជនជាតិរបស់យើងក្លាហានបំផុតឈិន7ជំហានចេះតែងកំណាបខ្ញុំបង្រៀនពួកនាងកំពីប្រចាំស្រុករបស់យើងត្រូវតែឲ្យប្រុសឆ្លុះវង្វេងគឺស្រីហុងកុង10ក្បាច់ឲ្យពួកនាង10ជំហានខ្លាយទៅជាស្រីស្រស់1 2 3 4 5 6 7 8 9 10ឡាឡាណាសុំបងសុំសុំបងតែតែសុំធ្វើម្ដងទៀតអូនសម្លាញ់បងអសារនាំអូនចេញមកដើរលេងខ្ចង់ឲ្យហៅធូរស្រួលច្បាស់ជាជំនួយល្អដល់សុខភាពអូនហើយតែឯបងទុកចោលកិច្ចការមកកំដៅអូនអូនពិតជាអរគុណបងណាលើនិយាយទៀតហើយរវាងប្តីប្រពន្ធមិនចាំបាច់ពលពាក្យដឹងគុណឬក៏អរគុណស្អីនោះទេជួនកាលត្រូវសប្បាយតាន់ពេលអារម្មណ៍ធូរស្រួលចាត់ចែងកិច្ចការលំបាកខ្លាំងក៏អាចជោគជ័យច្រើនណាស់ដែរអេអូនមកពួកជិនស៊ីងសប្បាយចិត្តដល់ម្លឹងនោះសំគ្រប់ទីប្រឹក្សាមេតបចៅជឿឡុងគឺមានការសំខាន់ចង់ជិញលោកទៅពីគ្រោះបងកិច្ចការសំខាន់ណាស់នេះកំដរលោកស្រីដាស់មកផ្លែចាទីប្រឹក្សាអូអេអ្នកនាងគ្រូធំជាបាបបានផ្ដាំជារេរេថាកំអស់អ្នកនាងចាញ់មកត្រូវខ្ចាល់ហាត់អីមិនជម្រាបទីប្រឹក្សានៅម្ដាកំសាន្តជាមួយគាត់ទីស្វាមីមានចំនួនចិត្តបែបនេះខ្ញុំមិនចង់ឲ្យខកចិត្តនោះទេតែខ្ញុំឃើញអ្នកនាងតបតល់យ៉ាងលំបាកណាស់មើលចុះមុខឡើងស្វាយអត់ទៅហើយខ្ញុំនាំអ្នកនាងត្រឡប់ទៅវិញប្រសាទេមកលោកស្រីជូកាលោកស្រីជូកាសួស្តីមកដើរកំសាន្តដែរមែនទេស្រីជូកាខ្ញុំរៀនស្រីហុងកុងដល់ក្បាច់ដល់ពួកនាងអរចាខ្លាំងណាស់ចាប់សម្ដែងទៅសម្ដែងតែចាចាប់ដល់ចាប់ណា1 2 3 4 5 6 7 8 9 10ដល់ឯនាងឯនាងខ្ញុំស្រីជូកែយ៉ាងម៉េចហើយអូពុតជាទុនខ្សោយដល់ម្លឹងមានណាចេះបើទាំងហើមតាមមាត់ណាទៅប្រាប់អីមុននេះខ្ញុំរៀនពីវិធីព្យាបាលខ្ញុំមានមជ្ឈបាយជួយគាត់បានណាទុកឲ្យខ្ញុំវិញវ៉ាវពិតជាគ្រូពេទ្យដ៏ស្រស់ស្អាតមែនអ្នកនាងអ្នកនាងដឹងខ្លួនវិញប្រសាទណាគឺអ្នកនាងមិនអ៊ីជួយអ្នកនាងវិញអូសូមអរគុណកំគួរសំអីលោកស្រីកំនិយាយច្រើនឆាប់គ្រាលោកស្រីទៅវិញតើមើលមិនដឹងថាអ្នកនេះមិនអ៊ីនៅវ័យក្មេងសោះពូកែដាំម្លឹងហើយណាមើលរូបក៏ស្អាតទៀតម្នាក់ដូចជាមេ
ម្នាក់ដូចជាដែរម្នាក់អាចទទួលភ្ញៀវម្នាក់វិញទៀតខ្មាស់គេគេព្រះរੂករបស់ខ្ញុំមិនក៏អន់ខ្លាំងម្ល៉េះលោកម្ចាស់ដឹងថាដើរកំសាន្តថ្ងៃនេះមានរឿងអ្វីខ្លាំងដូចនេះខ្ញុំដឹងលោកស្រីជូកើស្រាប់តែសន្លប់បាត់តែឮសាងយើថាបានដឹងខ្លួនវិញទីប្រឹក្សាជូកើដល់ល្បីល្បាញដាច់ខាតមិនមែនគ្មានរឿងអ្វីនោះទេទីប្រឹក្សាជូកើធនធានកម្រមាននៅក្នុងរាជវាំង100ឆ្នាំគាត់ឆក់ខ្លាំងគួរតែបានភរិយារូបសង្ហាសុខភាពល្អរឹងមាំមិនមែនជាភរិយាដែលស្គមហើយទុនខ្សោយនោះទេបានហើយនេះជារឿងឯកជនទីប្រឹក្សាបែបសាមញ្ញយើងមិនគួររិះគន់ទេក៏មិនតាក់ទងយើងដែរអីយ៉ាលោកម្ចាស់កាត់ទោសខ្ញុំធំដល់ម្លឹងនិយាយមួយម៉ាត់ទៅខ្ញុំពិតជាខកធ្ងន់ណាស់ប៉ុន្តែមិនត្រឹមតែជារឿងតខ្លួនលោកទីប្រឹក្សានោះទេរឹតតែជារឿងរបស់យើងថែមទៀតផងហេតុអីបានជានិយាយអញ្ចឹងនិយាយត្រង់ចំណុចនេះមានប្រុសណាដែលមិនចង់នាំប្រពន្ធចាកចេញធ្វើឲ្យមានភាពស្ញប់ស្ញែងលោកថាទៅមើលហាទីប្រឹក្សាជួរកលៀងគាត់ច្បាស់ជាគិតអញ្ចឹងប៉ុន្តែត្រូវទទួលតាមបញ្ជារបស់ធំគាត់រៀបការក៏ថ្លង់ទៅខំលៀបសាច់ជ្រូកឈៀនសាច់ជ្រូកឈៀនអីអោះភាសាស្រុកហុងកុងរបស់ខ្ញុំមានន័យថាស្រីដែលមានសុខភាពល្អគឺសាមញ្ញអូអើទីប្រឹក្សាជួរកលៀងគឺជាមនុស្សល្អគាត់មិនបោះបង់ប្រពន្ធអក្រក់នោះទេតាមពិតទៅគាត់មិនចង់ធ្វើជាមនុស្សអក្រក់ខ្ញុំនៅតែមិនយល់ថាឯងនិយាយពីស្អីជួយធ្វើជាមនុស្សអក្រក់ជំនួសគាត់មិនដែរធ្វើមនុស្សអក្រក់ជួយគាត់បោះបង់ប្រពន្ធលោកម្ចាស់កុំច្រឡោតខ្លាំងពេកអង្គុយចុះសិនទៅអង្គុយចុះសិនទៅហាសម័យកាលនេះហើយប្រពន្ធ3-4ច្បាប់អនុញ្ញាតទេមិនល្មើសច្បាប់នោះទេជួយដោះស្រាយបញ្ហាជួសទីប្រឹក្សាទៅលាក់បាំងស្អីអំបញ្ញមិញនេះពេលដែលកំសាន្តនោះខ្ញុំបានជួបស្រីស្រស់ម្នាក់ដូចជាទេពអសរអញ្ចឹងមើលទៅស័ក្តិសមជាមួយលោកទីប្រឹក្សាជួសកលៀងខ្លាំងណាស់ស្រីម្នាក់នោះគឺពិតជាគួរឲ្យស្រឡាញ់គឺជាក្មួយស្រីរបស់លោកគឺអ្នកនាងមីអ៊ីបើសិនជាទីប្រឹក្សាមករៀបការជាមួយក្មួយស្រីរបស់លោកគឺមានន័យថាជាប់សាច់ញាតិជាន់លើគ្នាដល់ពេលនោះមិនចាំបាច់ព្រួយថាទីប្រឹក្សាជួសកលៀងឆ្លោះឆ្លួយទៅបាននោះទេមានន័យថាសូម្បីតែបញ្ហាដែលលោកម្ចាស់ព្រួយចិត្តនោះហៃយូហៃយូហៃអើយហៃយូស្អីភាសាហុងកុងនៅជិញ្ចឹងមានន័យថារីករាយទាំងអស់គ្នាអឺហាម៉ាលើកមុនគឺដោយសារលបងធំបានជួយខ្ញុំផ្នែកស្បៀងច្រើនណាស់សានតើត្រូវជូនលបងមកពេញហើយលបងធំខ្ញុំក៏ត្រូវជូនលបងមកពេញដែរលោលោលោថ្ងៃនេះនៅផ្ទះយើងផឹកឲ្យអស់ចិត្តម្ដងណែខានជួបក្មួយអ៊ីនឹងយូរណាស់មកហើយក្មួយអ៊ីអាយុ17ឆ្នាំហើយ18ហើយពិតមែនហើយលមុំដាច់ពេលរៀបការហើយខ្ញុំក៏បានពិគ្រោះជាមួយម្ដាយយើងដែរច្បាស់ជាត្រូវរកកូនគេឲ្យបានសមរម្យផងអូអូទេជការកូនណាក្មួយអ៊ីប៉ិនប្រសពលេងប៉ិនណារៀនចេះខ្ពង់ខ្ពស់ទន់ភ្លន់មនុស្សជាច្រើនមិនអាចមានកិត្តិយសដូចនាងនោះទេហើយនេះយើងក៏មិនទេសាឲ្យធ្វើជាគុជបាត់ដែរយើង2ឆ្នាំទៀតទៅខ្ញុំមានអ្នកជំនឿម្នាក់គឺកំររកបានណាជាកលអូនណាគឺកូនណាគេដែរទីប្រឹក្សាជូកមែនហើយមិនក៏ខ្ញុំនឹងមិនឃើញអញ្ចឹងលបងធំលបងនៅក្នុងជួរតបក៏បានដឹងពីទីប្រឹក្សាជូល្អផ្ដាច់គេដែរប៉ាត់មែនជាអ្នកជាប់ជំរឿកម្រមានណាស់បាក់មួយអ៊ីបានគាត់ជាស្វាមីពិតជាល្អខ្លាំងណាស់ខ្ញុំដឹងថាទីប្រឹក្សាជូកគឺជាធនធានផ្ដាច់គេកូនអ៊ីអាចបានគេគឺជាលៀបនាងហើយប៉ុន្តែទីប្រឹក្សាមានភារកិច្ចត្រឹមត្រូវហើយបើកូនអ៊ីទទួលយកគឺមានតែធ្វើចុងទេអញ្ចឹងមិនធ្វើឲ្យកូនអ៊ីតូចចិត្តនោះទេអឺជឿថាក្មួយអ៊ីក៏សង្ឃឹមថាបានស្វាមីម្នាក់ដ៏លេចធ្លោដែរទីប្រឹក្សាជូកើច្បាស់ជាអាចផ្ដល់សុភមង្គលដល់ក្មួយអ៊ីជាមិនខានឯក្មួយអ៊ីក៏អាចមានអំនួតដោយសារស្វាមីល្អដល់ម្លឹងហើយលបងធំគិតមើលឲ្យមែនតែនទៅខ្ញុំបានចាត់ទុកកូនអ៊ីដូចជាក្របគុជមាសប្រាក់ប៉ិនអុកកំនូកំណាបានម្ដងម្ដាយ៉ាងយកចិត្តទុកដាក់ក៏ព្រោះតែចង់ឲ្យថ្ងៃក្រោយនាងអាចរៀបការបានស្វាមីល្អប្រសើរ
ថ្ងៃនេះឲ្យនាងរៀបការធ្វើចុងគេខ្ញុំពិតជាមិនសុខចិត្ត 110,000 ដងអូនសម្លាញ់បងក៏ដូចជាអូនចឹងដែរស្រឡាញ់កូនអ៊ីណាស់ឲ្យនាងធ្វើចុងគេខ្ញុំក៏មិនសុខចិត្ត 110,000 ដងដែរតែគាត់គឺជូកលៀងមានឈ្មោះល្បីល្បាញខ្លាំងណាស់ជូកលៀងតើវាយ៉ាងម៉េចអូនសម្លាញ់អើយថ្ងៃនេះខ្ញុំលើកប្អូនស្រីខ្ញុំឲ្យលោកម្ចាស់បានបញ្ជាក់ថាខ្ញុំសម្លាញ់ចិត្តមិនខុសនោះទេថ្ងៃនេះខ្ញុំក៏មិនមើលច្រឡំជូកលៀងដែរកូនអ៊ីអាពុកធ្វើអញ្ចឹងក៏ចង់ឲ្យកូនបានល្អទើបយល់ព្រមគិតមើលបានទីលោកម្ចាស់រៀបចំរួចអស់ហើយគឺមិនអាចបដិសេធបានទេខ្ញុំនិយាយយ៉ាងម៉េចមានតែខុសផ្លាច់អីទេថាការរំខានហើយបនសេឡានសេឡានណែខ្ញុំលើកថាអ្នកនាងឯងកំពុងតែមានគូសកតាមពិតជាអ្នកណាទៅទីប្រឹក្សាជូកាហ៎អញ្ចឹងត្រូវធ្វើជាចុងគេហើយហ៎ធ្វើមិនទេមង្គលការនេះគឺលោកម្ចាស់រៀបចំដោយផ្ទាល់ដៃណាអ្នកនាងយល់ថាតូចចិត្តខ្លាំងប៉ុណ្ណាក៏ត្រូវតែយល់ព្រមដែរឥឡូវអ្នកនាងទឹកភ្នែកជូតក្បាច់ជកងរាល់ថ្ងៃខ្ញុំបានឃើញក៏ទឹកភ្នែករលីងឲ្យលោកដែរខ្ញុំពិតជាសប្បាយចិត្តជំនួសអ្នកនាងឯងណារឿងអីដូចជាស្លន់ស្លាមម្លេះអ្នកនាងណែល្អចំពោះទីប្រឹក្សាម្លេះឥឡូវគាត់រកការប្រពន្ធចុងហើយហើយលោកម្ចាស់ផ្សំគុំគាត់និងក្មួយស្រីគាត់អ្នកនាងម៉ៃអ៊ីផងអូអ្នកនាងយ៉ាងម៉េចហើយមិនអីទេឯងចេញទៅធ្វើការទៅហេតុអីក៏អ្នកនាងបានដឹងហើយធ្វើដូចជាគ្មានរឿងអញ្ចឹងគឺជារឿងធម្មតាទេហើយក៏ជាការគួរដែរអ្នកនាងតែងតែយល់ថាខ្លួនឯងមិនសមនឹងទីប្រឹក្សាដូច្នេះពេលនេះទៅបីលោកម្ចាស់ចង់រកប្រពន្ធចង់ឲ្យគាត់ក៏អ្នកនាងយល់ថាការគួរដែរតែអ្នកនាងមិនអីគិតឃើញយ៉ាងម៉េចអ្នកនាងយល់ថាតូចចិត្តណាស់នាងមិនចង់ធ្វើចង់គេទេតាមពិតអ្នកនាងក៏តូចចិត្តខ្លាំងណាស់ដែរអ្នកនាងពិតជាសោកចិត្តរំលែកស្វាមីមួយជាមួយគេហ៎ខ្ញុំសិតដឹងថាតាមពិតលោកម្ចាស់នៅមិនទាន់និយាយប្រាប់ទីប្រឹក្សាពីរឿងនេះទេតែថារឿងហេតុដែលមានការបាត់បែនទៀតអ្នកនាងគួរតែជម្រាបទីប្រឹក្សាជូកតែខ្វាត់ទៅអ្នកនាងធ្វើការខ្លះទៅអូលោកម្ចាស់ដូចជាមានរឿងសម្បាយចិត្តម្ល៉េះទីប្រឹក្សាពិតជាឆ្លៀសវៃផ្ដាច់គេរឿងមង្គលការជាប់តាក់ទងជាមួយទីប្រឹក្សាតែម្ដងការតាក់ទងខ្ញុំហើយនឹងតកូលមីនោះគឺអ្នកមីជូជាបងថ្លៃខ្ញុំតកូលមីក៏មានឋានៈខ្ពង់ខ្ពស់ជួកងទ័ពបើសិនទីប្រឹក្សាអាចជាប់សាច់ឈាមជាមួយតកូលមីនោះអ្នកផ្ទះយើងទាំង3ញាតជន់លឺញាតក៏មានប្រយោជន៍ចំពោះទ័ពរបស់យើងដែរជាប់ញាតអ្វីដែរទៅបងថ្លៃខ្ញុំកូនស្រីមណ្ឌលចិត្តគាត់គឺនាងមីអ៊ីនៅកមុំដល់ឡើយខ្ញុំមើលនាងតាំងតែពីតូចយល់ច្បាស់ចំពោះនាងក្មួយអ៊ីស្រស់ស្អាតគួរឲ្យស្រឡាញ់ក៏ចេះដឹងជ្រៅជ្រះទុនភ្លុនគ្រប់លក្ខស័ក្តិសមជាមួយទីប្រឹក្សាណាស់ខ្ញុំនឹងនាងមីអ៊ីឯងត្រូវហើយខ្ញុំចង់លើកក្មួយអ៊ីឲ្យលោកធ្វើជាប្រពន្ធចុង从一刹张开，以后必更精彩。岁月尘灰染于腮，故事总有你在。记住，如果要分开，再回来。